សួស្តីទាំងអស់គ្នាខ្ញុំសុងថ្ងៃនេះយើងមកបន្តសាច់រឿងយើងតនៃរឿង Ultimate កាយចាដែលភាពបន្តសម្រាប់អ្នកចង់បើកាហ្វេខ្ញុំអាច donate តាម QR នេះបានតិចឬច្រើនខ្ញុំទទួលយកទាំងអស់អញ្ចឹងកុំឲ្យរងចាំពេលយូរតោះថ្ងៃនេះក្រុម Ferryman បានធ្វើការយូរដំណឹងអំពីរឿងនេះវាគឺដើម្បីរៀបចំយើងសម្រាប់គ្រាអាសន្នដូច្នេះការជំលះនិងដំណើរការទៅដល់រលូនបើយើងត្រូវធ្វើវាពិតប្រាកដនោះដូចជាគ្រោះមហន្តរាយធម្មជាតិឬសត្វចម្លែកមួយក្បាលចូលមកក្នុងទីក្រុងពីព្រៃដែលមិនទំនងកើតឡើងដោយដែលវាកើតឡើងនោះទេនេះហាក់ដូចជាផែនការចម្លែកមួយសម្រាប់រឿងនោះតែពួកគេបានដឹងថាខ្ញុំបានទៀតចូលទីក្រុងមែនទេហើយសម្រេចចិត្តធ្វើសកម្មភាពនេះដើម្បីធានាសុវត្ថិភាពរបស់ខ្ញុំពួកគេអាចឡោមព័ទ្ធហាងហើយទទួលខ្ញុំចូលបានបើពួកគេចង់ពេលវេលានៃការវឹកហាត់ប្រហែលជាគ្រាន់តែជារឿងចៃដន្យប៉ុណ្ណោះដែលរំលឹកខ្ញុំយ៉ាងណាក៏ដោយខ្ញុំមិនទាន់បានធ្វើចលនាពិតប្រាកដណាមួយឡើយទេដូច្នេះគ្មានវិធីណាដែលពួកគេមករកខ្ញុំទេខ្ញុំសុំទោសចុះបើអ្នកបានដុតក្មេងស្រីកំសត់អ្នកនេះវិញតែអ្នកកំពុងធ្វើអ្វីណាវាទើបតែជាប់នឹងសម្លៀកបំពាក់របស់ខ្ញុំជាស្នាល្អខ្ញុំមិនត្រូវបានរលាកទេខ្ញុំមិនអីទេសុំទោសយើងនឹងទៅយកសម្លៀកបំពាក់ឲ្យអ្នកផ្លាស់ប្ដូរភ្លាមៗកុំបារម្ភអីយើងមិនសុំឲ្យអ្នកអស់សម្លៀកបំពាក់នៅទីនេះទេមកជាមួយខ្ញុំមកយើងខ្ញុំមានកន្លែងឯកជនមួយសម្រាប់អ្នកផ្លាស់ប្ដូរវានៅជាន់លើតើអ្នកណាដឹងថានេះជាសម្បត្តិរបស់ខ្ញុំនៅជាន់ទី2នៃប៉មយៈនេះនាងស្អាតណាស់ហើយលយខ្លាំងណាស់តែអ្នកបម្រើស្រីនេះជានរណាគេទៅតើអ្វីនាំអ្នកមកទីនេះសួស្តីអ្នកស្រីដូច្នេះយើងនាំនាងទៅបន្ទប់មួយដែលនាងអាចផ្លាស់ប្ដូរសម្លៀកបំពាក់បានយើងនឹងបោកសម្លៀកបំពាក់របស់នាងយើងដូចជាចៃដន្យបានកំពប់អាហារលើសម្លៀកបំពាក់របស់នាងហើយអ្នកក៏ខ្ញុំមានពេលទំនេរខ្លះដូច្នេះខ្ញុំកំពុងធ្វើដំណើរទៅមើលថាមានរឿងអ្វីកើតឡើងនៅជាន់ទី1នោះតែអ្នកកំពុងព្យាយាមបង្ខូចកេរ្តិ៍ឈ្មោះរបស់មេធ្មប់មែនទេដើម្បីជាប្រយោជន៍ដល់ការអាណិតអាសូរអ្នកយកសម្លៀកបំពាក់មកបដូរឲ្យនាងមកខ្ញុំនឹងទទួលបន្ទុកនាំនាងទៅបន្ទប់មួយខ្ញុំនឹងយកសម្លៀកបំពាក់ទាំងនោះឥឡូវនេះតែអ្នកកំពុងគិតអ្វីហ្នឹងបង្កបញ្ហាដល់អ្នកស្រុកម្នាក់ដែលមានចិត្តល្អដល់ថ្នាក់ផ្ដល់កិច្ចសហប្រតិបត្តិការដល់យើងខ្ញុំសូមទោសសួស្តីអ្នកស្រីខ្ញុំសូមទោសចំពោះភាពឆ្លើយរបស់ក្រុមម៉ែតមកពីអ្នកខ្ញុំឈ្មោះ IC ជាមេវិទ្យាការរងនៃក្រុមអ្នកបម្រើស្រីខ្ញុំនឹងជួយដំណឹងពីទីនេះប៉ុន្តែកន្លែងនេះពោពេញទៅដោយក្មេងស្រីស្អាតៗនិងក្មេងប្រុសស្អាតៗតើអ្នកណាដឹងថាមានស្រីស្អាតដូចជានាងនៅក្នុងប៉មធំនេះខ្ញុំនៅក្នុងឋានសួគ៌ខ្ញុំមកទីនេះដើម្បីសួរអង្កេតថាតើព្រះដ៏មានឫទ្ធានុភាពស៊ីមានជាប់ពាក់ព័ន្ធឬអត់ហើយធ្វើវាដើម្បីកុំឲ្យនាងអាចរស់នៅដោយគ្មានខ្ញុំបានខ្ញុំពិតជារីករាយណាស់ដែលខ្ញុំបានមកទីនេះខ្ញុំនឹងធ្វើវាប្រាកដណាស់ពេលខ្ញុំបញ្ចប់ការសួរអង្កេតរបស់ខ្ញុំខ្ញុំនឹងយក IC ត្រឡប់ទៅជាមួយខ្ញុំវិញដែរសូមធ្វើខ្លួនអ្នកមានផាសុកភាពនៅទីនេះរហូតដល់ពេលដែលអ្នកយកស្លៀកបំពាក់ផ្លាស់ប្ដូរមកដល់យើងខ្ញុំមានតែសារទទួលភ្ញៀវនេះទេដែលទំនេរនៅពេលនេះបន្ទាប់មកយើងនឹងជួយអ្នកក្នុងការផ្លាស់ប្ដូរហើយបើគួរស្លៀកបំពាក់ក៏ខ្វល់របស់អ្នកវិញមិនចាំបាច់សុំទោសទេខ្ញុំរីករាយនឹងរងចាំកន្លែងណាដែលអ្នកចូលចិត្តឲ្យតែអ្នកចង់បានខ្ញុំជំពាក់អ្នកទាំងអស់គ្នាច្រើនណាស់អ្នកនាងមេគីខ្ញុំសូមកោតសរសើរចំពោះភាពថ្លៃថ្នូររបស់អ្នកអរគុណខ្ញុំនឹងបោកភ្លើងភ្លាមៗសូមរងចាំនៅទីនេះវាងងឹតពេកសម្រាប់ខ្ញុំមើលមិនឃើញច្រើនទេប៉ុន្តែបន្ទប់នេះហាក់ដូចជាធំណាស់អត់ទេវេតវាជាពេលព្រឹកហើយដូច្នេះតើខ្ញុំគួរនិយាយថាសួស្តីឬទេស្វាគមន៍មកកាន់ប៉មយៈអស្ចារ្យមួយនេះកញ្ញាមីគី។